បាទសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំបាទចំពោះថ្ងៃនេះគឺយើងមករៀនពាក្យក្នុងសភៅមីណាណូនីហុងកបន្តទៀតថ្ងៃនេះគឺដល់មេរៀនទី23អ្នកគ្នាអញ្ចឹងអ្នកគ្នាពាក្យមេរៀនទី23មានអីខ្លះយើងតាមដានរៀនទាំងអស់គ្នាអញ្ចឹងដូចរាល់ដងអញ្ចឹងអ្នកគ្នាគឺខ្ញុំព្យាយាមអានឲ្យត្រូវហើយនឹងធ្វើការបកប្រែឲ្យអ្នកគ្នាអ្នកគ្នាដែលរៀនអ្នកគ្នាគួរតែរៀនថាតាមតិចតិចទៅហើយរៀនទន្ទិញវាណាពេលយកទៅប្រើប្រាស់តែអញ្ចឹងពាក្យទី1គឺ kiki mas kiki mas ណា kiki mas អញ្ចឹងពាក្យ kiki mas នេះអ្នកគ្នាពីមុនអ្នកគ្នាបានរៀនហើយគឺមានន័យថាស្ដាប់ហើយស្ដាប់ប៉ុន្តែឡើយនេះគឺមិនមែនន័យតែស្ដាប់ទេគឺមានន័យថាសួរវិញណាអញ្ចឹងកន្លែងនេះសួរនរណាម្នាក់យើងប្រើបរិស័ព្ទនេះដូចជាគេ sensei ni kikimas sensei ni kikimas ណាសួរទៅកាន់គ្រូឬក៏សួរគ្រូអញ្ចឹងនេះយើងចាំហើយសួរនរណាម្នាក់ប្រើបរិស័ព្ទនេះហ្នឹងហើយប៉ុន្តែបើយើងបកប្រែស្ដាប់យើងប្រើអូណាដូចជាអង្គគឺអូ kikimas ស្ដាប់តន្ត្រីប៉ុន្តែបើពេលសួរគេយើងប្រើនេះណា sensei ni kikimas senpai ni kikimas អញ្ចឹងណាដោះពាក្យមួយនេះយើងអានថា mawasi mas mawasi mas ហើយ mawasi mas ថាបង្វិលហើយក៏បានមូលក៏បានអ្នកនេះដូចកន្លែងនេះប្រដាប់បើកបិទសំឡេងហ្នឹងយើងមូលណាហ្នឹងហើយឬក៏បង្វិល mawasi mas តោះបន្តមកទៀតពាក្យនេះយើងអានថា hikimas hikimas ហើយអក្សរ hi និងអក្សរ ki hikimas ហើយ hikimas តាទាញណាទាញណាអញ្ចឹងអឺកន្លែងនេះអឺអ្នកគ្នាបានរៀនហើយពាក្យ hikimas នៃទលាច្រើនណាអឺដូចជាអ្នកគ្នាលេង piano ហើយ piano hikimas គឺក្នុងន័យហ្នឹងគឺមានថាលេង piano ហើយលេងភ្លេងអញ្ចឹងណាប៉ុន្តែនេះ hikimas លេងនេះថាទាញទាញរបស់អីមួយណាហើយតោះពាក្យមួយនេះគឺ kaemas kaemas នេះ kaemas ថាបដូរហើយណាបដូរទំហំបដូរអីហ្នឹងនេះគឺ kaemas ហើយផ្លាស់ប្ដូរឬក៏បដូរ kaemas តោះមួយនេះគឺយើងអានថា sawarimas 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 ណា sawarimas sawarimas ថាប៉ះពាល់ណាប៉ះពាល់អីមួយណាហើយអញ្ចឹងអឺដូចជាអីគេណាឧទាហរណ៍កាមេរ៉ានេះ sawarimas ប៉ះកាមេរ៉ាអញ្ចឹងទៅប៉ុន្តែនេះអឺបើគេហាមឃាត់ sawaranai de អញ្ចឹងណា sawaranai de ក្រាសៃសុំកំប៉ះអញ្ចឹងទៅទេហ្នឹងណាអញ្ចឹងពាក្យនេះដោយសារវាច្រឡំពាក្យ suwarima ហើយ suwarima អង្គុយចុះត្រត់ហើយប៉ុន្តែ sawarima ហ្នឹងគឺប៉ះពាល់អញ្ចឹងវាស្តៀងគ្នាក្នុងគ្នាប្រយ័ត្នរបៀបអានណាហើយប៉ះលើអីមួយយើងប្រើបរិស័ព្ទនេះណាមិនមែនប្រើអូណាតោះបន្តមកទៀតហើយពាក្យនេះយើងអានថា demas demas ហើយ demas ថាចេញហើយចេញឡើងហ្នឹងវាថាចេញដោយឯងឯងណាឧទាហរណ៍អ្នកគ្នាទៅទិញអីមួយនៅជីដូហាងបាយគីម៉ាស៊ីនលូដូស្វ័យវត្តហ្នឹងទឹកហ្នឹងវាចេញមកជាងគេជឺស៊ូកាដេម៉ាស់ជឺស៊ូកាដេម៉ាស់ណាជឺស៊ូជឺស៊ូថាភេសជ្ជៈហើយយើងប្រាំមួយបោសាប់កាជានិច្ចអ្នកគ្នាពាក្យដេម៉ាស់ហ្នឹងណាហើយមិនថៃគេទឹកផ្លែឈើចេញមកហ្នឹងហើយហើយតោះពាក្យនេះគឺ arukimas arukimas មក arukimas គឺយើងរៀនហើយថាដើរអ្នកគ្នាប៉ុន្តែដើរតាមផ្លូវមក michio arukimas michio arukimas ណាផ្លូវគឺ michi នេះយើងប្រើបរិស័ព្ទអូក្នុងន័យហ្នឹងគឺមានថាដើរតាមផ្លូវណាហើយតោះបន្តមកទៀតហើយពាក្យនេះយើងអានថា watarimas watarimas ហើយ watarimas ថាឆ្លងណាឆ្លងស្ពានអ្នកគ្នាពីច្រើនអ្នកគ្នាប្រើឆ្លងស្ពានហើយ hashio watarimas hashio watarimas ណាឆ្លងកាត់ស្ពានឬក៏ឆ្លងស្ពានណានេះហ្នឹងអញ្ចឹង hashi បកប្រែបានពីរចកឹះក៏បានស្ពានក៏បានដែរតែខុសការជីកគ្នាអ្នកគ្នាហើយអញ្ចឹង hashi នេះគឺស្ពានណាហើយឆ្លងស្ពាន watarimas តោះពាក្យនេះយើងអានថា mangarimas mangarimas ណា magarimas ហើយ magarimas ថាបត់ណា នៅគ្នាបត់ទៅខាងឆ្វេងបត់ទៅខាងស្ដាំយើងប្រើបរិស័ព្ទ A ហើយបើបត់ទៅខាងស្ដាំគឺ mingi mingi e magarimas បត់ទៅខាងស្ដាំបើឆ្វេងគឺ hidari ណា hidari e magarimas ហ្នឹងហើយបត់ទៅខាងឆ្វេងចឹងទៅ hidari នេះចាំអ្នកគ្នា magarimas តាបត់អីមួយតោះពីនេះយើងអានថា sabisi ហើយ sabisi ហើយ sabisi ថាឯកាហ្នឹងហើយឯកោហ្នឹងហើយណាហើយ sabisi គុណនិមអ៊ីណាតោះពីនេះយើងអានថាអូយឺអូយឺហើយអូយឺគឺទឹកក្តៅហ្នឹងហើយណាអូយឺនៅគ្នាទឹកក្តៅហ្នឹងគឺទឹកដែលយើងដាំពុះហ្នឹងយើងមិនមែនហៅអាស៊ុយមីស៊ឺណាទឹកដែលដាំពុះហើយគឺគេហៅអូយឺហ្នឹងហើយតោះពាក្យនេះគឺអូតូហើយអូតូសំឡេងហ្នឹងអ្នកនេះអូតូតោះពាក្យនេះយើងអានថាសៃហ្ឺសៃហ្ឺណាចឹងសាក់នេះចេញសៃហើយនេះសហ្ឺណាសៃហ្ឺហើយសៃទំហំហ្នឹងហើយសៃហ្ឺណាសៃហ្ឺកាអូគីសៃហ្ឺកាជីសៃចឹងទៅណាតោះពាក្យនេះយើងអានថាខូโชខូโชហើយសំទោសខូโชហើយខូโชខូចអ្នកនេះវាជានាមណាខូโชស៊ីម៉ាកិច្ចសព្ទខូចវាស្មើពាក្យខូវ៉ារេម៉ាស់ដែរខូវ៉ារេម៉ាស់តែពាក្យខូโชនឹងវានៃបច្ចេកទេសជាងណាហ្នឹងហើយទូទៅកម្រិត N4 គេប្រើខូโชច្រើនជាងណាហ្នឹងហើយតែបើអ្នកនេះអត់ច្បាស់គឺមកបើយើងអត់ចេះពាក្យខូโชយើងប្រើពាក្យខូវ៉ារេម៉ាស់ក៏បានដែរនេះហ្នឹងណាប៉ុន្តែយើងច្រើនត្រូវចេះពាក្យច្រើនល្អហើយជាងខូโชគឺមានន័យថាខូចហ្នឹងហើយតោះមួយទៀតគឺមីឈីមីឈីហ្នឹងហើយមីឈីយើងរៀនមិញហើយគឺផ្លូវហ្នឹងហើយណាហើយពាក្យនេះយើងអានថាខូសាតែងខូសាតែងណាខូសំឡេងវិញខូសាតែងណាខូសាតែងគឺផ្លូវបំបែកជា4ណាហ្នឹងហើយអញ្ចឹងវាច្រឡំនឹងពាក្យខីសាតែងណាខីសាតែងហាងកាហ្វេតែខូសាតែងផ្លូវបំបែកជា4តោះពាក្យនេះយើងអានថាស៊ីនហ្គោស៊ីងហ្គោណាស៊ីងហ្គោហើយស៊ីងហ្គោគឺភ្លើងស្តុបណាសស៊ីស៊ីនឹងអឿនស៊ីងហ្គោហ្គោសំឡេងវិញហ្គោណាស៊ីងហ្គោស្តុបឬក៏ភ្លើងចរាចរណ៍ណាគ្នាណាស៊ីងហ្គោហើយកាច់ជ្រុងណាផ្លូវកែងឬក៏កាច់ជ្រុងគេហៅខាដូខាដូខាដូកែងកែងកាច់ជ្រុងណាខាដូតោះហាក់ស៊ីណាហាក់ស៊ីហាក់ស៊ីស្ពានមិញហើយដែលយើងរៀនមិញណាចំណុចរថយន្តគឺឈឺសាជោឈឺសាជោណាអក្សរឈឺឈឺសំឡេងវិញឈឺណាឈឺអានេះសាសាណាសាជោណាឈឺសាជោឈឺសាជោហើយឈឺសាជោគឺចំណុចរថយន្តចំណុចឡានណានេះហើយពាក្យនេះពាក្យចុងក្រោយគឺថាតេម៉ូណូថាតេម៉ូណូណាថាតេម៉ូណូអាគារនៅគ្នាបានរៀនលើកមុនហើយប៊ីឬហើយប៊ីឬក៏អាគារដែរតែពាក្យកម្ចីថាតេម៉ូណូក៏អាគារដែរសំណអាគារណាពាក្យរបស់ជប៉ុនថាតេម៉ូណូហើយចឹងមេរៀនរបស់យើងគឺបញ្ចប់ប៉ុណ្ណឹងយើងចាំជួបគ្នានៅមេរៀនទី24បន្តទៀត។